Cambodian Idol Junior ការប្រឡងប្រជែងដូចជួចចិត្តមួយកំពុងតែបន្តបេក្ខនារី4រូបនេះនឹងចូលទៅបង្ហាញសមត្ថភាពជាបន្តបន្ទាប់ជឿជាក់ធ្វើបានជឿជាក់យកយ៉ាងប្រមាណយកយ៉ាង3សក់មានការម្លេះទៀតអាចចាប់ផ្ដើមមកនៅក្មួយបានអូខេតាបាទសុខសប្បាយជាមួយសុខសប្បាយចាពូវិញពូសុខសប្បាយដូចគ្នាសួរតពូមួយហ៎សួរទាំងអស់អញ្ចឹងហ៎តែអីក៏អត់តន់តបអីអត់តន់តបមិញមិញសុខសប្បាយអរគុណច្រើនឥឡូវពូចង់ឃើញពីសមត្ថភាពរបស់ក្មួយមើលថាកុំជឿកុំជឿចិត្តប្រព្រឹត្តបាយចង់ស្នេហ៍យើងគួរតែពីអ្នកមែនតើណែប្រយ័ត្នប្រយ័ត្នមួយជីវិតកុំលងចិត្តចាញ់បបសាវាមិនចារីមានតែមួយគ្នាពីរតែណាស្រីដូចផ្ការយកាណាមិនដឹងវិញទេមានទឹកដមណាចាអរគុណក្មួយខ្វះមួយចំណុចមិនខ្វះអីអត់
ព្រមសាររបស់ណាត់ត្រូវទេតែហាត់មិនសារទៀតខុសចង្វាយខុសចង្វាយអីសុំកោសសារនៅក្នុងប័ណ្ណជំនាញញាក់មកប័ណ្ណនេះក្មួយធ្វើបានល្អច្រើនពួកឯងមានគួរឲ្យចង់រំដែរមានចូលចិត្តអរគុណពេលខ្លះបើសិនជាយើងចង់ធ្វើអារម្មណ៍ឲ្យជ្រាមជំនាញប័ណ្ណថាកំសត់បែបចង់យំកុំព្យាយាមធ្វើអារម្មណ៍ខ្លួនឯងកំពុងតែយំដូចមិនអញ្ចឹងពេលណាដែលយើងមានអារម្មណ៍ខ្លួនឯងកំពុងតែយំទៅធ្វើឲ្យប៉ះពាល់ដល់ចំណោះធ្វើស្ដាប់មើលទៅទៅជាសម្លេងកំហូអញ្ចឹងក៏ដល់ពេលដែលត្រូវលទ្ធផលលទ្ធផលអូខេសម្រាប់ពូ Yes Yes ពូអើយសុំយេសមួយមកប្រកបឡើងវាបន្តហើយមួយទៀតទៅសាប់ចូលលេខពេលនេះកម្មវិធីលេខក្រោយមកឋានណូហើយព្រោះអស់លុយច្រើនអូខេ Yes អបអរសាទរសេមៀនអបអរសាទរសេមៀនអូសាទរតោះកាត់មាសស្រីនាងអូខេជ្រូកនេះពុំបាទគុណ4អ្នកនេះរត់តែពិសេសម្នាក់ម្នាក់មានទឹកដមសម្លេងពីរោះផ្លែកផ្លែកគ្នាចំណែកឯលទ្ធផលដែលពួកគេទទួលបានមិនផ្លែកគ្នាឯណាគឺទទួលបានជ័យ3ដូចគ្នា Cambodian Idol Junior